រឿងនេះចាប់ផ្ដើមឡើងជាមួយក្មេងស្រីម្នាក់ឈ្មោះស៊ីយ៉ូនគាត់រៀងធាត់បន្តិចខ្មាស់អៀនហើយខ្វះទំនុកចិត្តលើខ្លួនឯងទោះជាយ៉ាងនេះក្តីគាត់ស្រឡាញ់ការច្រៀងនិងរាំខ្លាំងណាស់គាត់មានបើកកម្មវិធីវិទ្យុតាមអនឡាញមួយប៉ុន្តែគាត់មិនដែលបង្ហាញមុខឡើយព្រោះខ្លាចអ្នកគាំទ្រខកចិត្តបើពួកគេឃើញរូបរាងពិតរបស់គាត់បន្ទាប់ពីបញ្ចប់កម្មវិធីស៊ីយ៉ូនក៏ដេកលើគ្រែហើយនិយាយថាក្តីស្រមៃរបស់គាត់គឺគ្រាន់តែចង់រៀនចប់វិទ្យាល័យរួចឃ្លាតឆ្ងាយពីគេឯងសំងំនៅក្នុងបន្ទប់ញ៉ាំនិងគេងតែប៉ុណ្ណោះសម្រាប់គាត់នោះគឺជាជីវិតដ៏ល្អឥតខ្ចោះស្រាប់តែពេលនោះគាត់បានក្លិនអាហារដ៏ឈ្ងុយឆ្ងាញ់មើលទៅគ្រួសារគាត់កំពុងធ្វើម្ហូបអាំងគាត់ក៏ប្រញាប់ចុះទៅក្រោមដើម្បីញ៉ាំជាមួយពួកគេឪពុកម្ដាយរបស់គាត់ស្រឡាញ់គាត់ខ្លាំងណាស់ហើយអនុញ្ញាតឲ្យគាត់ញ៉ាំតាមចិត្តចង់ពួកគេមិនខ្វល់ពីរូបរាងរបស់គាត់ឡើយហើយតែងតែប្រាប់គាត់ថាទោះជាគាត់ថត់ក៏គាត់នៅតែស្រស់ស្អាតដែរប៉ុន្តែស៊ីយ៉ូននៅតែមានអារម្មណ៍រសើបនៅពេលគាត់មើលរូបថតគ្រួសារគាត់មានអារម្មណ៍ថាជីវិតមិនយុត្តិធម៌ព្រោះអ្នករាល់គ្នាក្នុងគ្រួសារសុទ្ធតែស្គមលើកលែងតែគាត់ម្នាក់នៅម្ខាងទៀតយើងបានឃើញប្អូនស្រីភ្លោះរបស់គាត់គឺសៀបងប្អូនទាំងពីរខុសគ្នាស្រឡះសៀមានរាងស្គមស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ទោះបីជាសម្លេងរបស់នាងមិនសូវពីរោះក៏ដោយប៉ុន្តែរូបសម្រស់បានជួយឲ្យនាងទទួលបានការងារផ្សាយពាណិជ្ជកម្មច្រើននៅក្នុងក្រុមហ៊ុនរបស់នាងក៏មានតារាចម្រៀងល្បីឈ្មោះម្នាក់ឈ្មោះសុងដែលមានសម្លេងពីរោះនិងអ្នកគាំទ្រច្រើនដែរសៀគឺជាអ្នកគាំទ្រម្នាក់របស់គាត់ហើយចូលចិត្តមើលគាត់សម្ដែងពីចម្ងាយក្នុងចិត្តនាងសង្ឃឹមថានាងអាចជួបគាត់នៅថ្ងៃណាមួយសៀរៀនច្រៀងនិងចូលរួមសម្ភាសមិត្តភ័ក្តិរបស់នាងហាក់ដូចជាច្រណែនបន្តិចព្រោះនាងល្បីជាងពួកគេបន្ទាប់មកអ្នកគ្រប់គ្រងប្រាប់នាងថានឹងមានការសម្ភាសតាមប្រព័ន្ធផ្សព្វផ្សាយនៅផ្ទះរបស់នាងរឿងនេះធ្វើឲ្យសៀព្រួយបារម្ភព្រោះនាងមានអារម្មណ៍ខ្មាស់អៀនរឿងបងស្រីរបស់នាងផ្ញើសារទៅស៊ីយ៉ូនឲ្យជួយលាក់ខ្លួនកុំឲ្យនរណាមើលឃើញព្រោះខ្លាចគេមើលងាយស៊ីយ៉ូនក៏ដោះរូបថតគ្រួសារចេញដោយស្ងៀមស្ងាត់ហើយសង្ងំនៅក្នុងបន្ទប់របស់នាងរហូតដល់បទសម្ភាសចប់ក្នុងពេលសម្ភាសស៊ីនិយាយដោយមោទនភាពអំពីឪពុកម្ដាយរបស់នាងនិងរបៀបដែលពួកគាត់តែងតែគាំទ្រនាងនៅពេលអ្នកសម្ភាសសួរថាតើនាងមានបងប្អូនដែរឬទេនាងក៏កុហកថាខ្លួនមានបងស្រីម្នាក់រស់នៅឯបរទេសការរឿងបែបនេះធ្វើឲ្យស៊ីយ៉ូនឈឺចាប់យ៉ាងខ្លាំងនៅពេលនោះស៊ីយ៉ូនស្រាប់តែឈឺពោះហើយត្រូវការទៅបន្ទប់ទឹកជាបន្ទាន់នាងបានលួចចេញពីបន្ទប់យ៉ាងស្ងៀមស្ងាត់ស៊ីបញ្ជូនសញ្ញាឲ្យនាងប្រញាប់ឡើងដើម្បីកុំឲ្យអ្នកណាកត់សម្គាល់បន្ទាប់ពីស៊ីយ៉ូនត្រឡប់មកវិញបទសម្ភាសក៏បានបញ្ចប់ទៅនាងសួរត្រង់ទៅកាន់សៀថាហេតុអ្វីបានជាកុហកស៊ីនិយាយដោយស្មោះត្រង់ថានាងខ្មាស់គេដែលមានបងស្រីធាត់ហើយចង់ឲ្យបងស្រីបាត់មុខទៅពីជីវិតនាងស៊ីយ៉ូនខឹងសម្បាហើយស្រមៃថាខ្លួនកំពុងត្អត់និងបង្រៀនមេរៀនដល់ប្អូនស្រីព្រឹកបន្ទាប់ស៊ីយ៉ូនទៅសាលារៀនវាច្បាស់ណាស់ថានាងមិនមានមិត្តភក្តិឡើយមនុស្សគ្រប់គ្នានិយាយចំអកនិងធ្វើបាបនាងដែរអន់មុខចុះនឹងពាក់ការស្ដាប់តន្ត្រីដើម្បីកុំឲ្យពាក្យសម្ដីដ៏ឈឺចាប់របស់ពួកគេមានក្មេងប្រុសម្នាក់ឈ្មោះជួនដែលនាងលួចស្រឡាញ់ប៉ុន្តែគេក៏ចំអកឲ្យនាងដែរស៊ីយ៉ូននឹកឃើញរឿងកាលពី1ឆ្នាំមុននៅពេលដែលនាងសរសេរសម្បត្តិសារភាពពីអារម្មណ៍របស់នាងទៅកាន់ជួនជាអកុសលមិត្តរួមថ្នាក់ម្នាក់បានអានសម្បត្តិនោះឬនៅចំពោះមុខអ្នកទាំងអស់គ្នាហើយពួកគេទាំងអស់គ្នាក៏នាំគ្នាអស់សំណើចតែជួនក៏សើចចំអកតាមពួកគេដែរស៊ីយ៉ូនចិត្តល្អនិងស្លូតបូតខ្លាំងពេកទើបនាងមិនចេះការពារខ្លួនឯងឡើយត្រឡប់មកបច្ចុប្បន្នវិញស៊ីយ៉ូនគ្រាន់តែរកថ្ងៃរងចាំដល់ថ្ងៃបញ្ចប់ការសិក្សាដោយសង្ឃឹមថានឹងចាក់ចេញពីសាលានេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានទន្ទឹមនឹងនេះស៊ីកំពុងថតពាណិជ្ជកម្មជាមួយសុងប៉ុន្តែនាងតែងតែធ្វើខុសរហូតក្នុងពេលសម្រាប់សុងប្រាប់អ្នកគ្រប់គ្រងរបស់គេថាគេមិនចង់ថតបន្តជាមួយស៊ីទៀតទេដោយសារស៊ីគ្មានសមត្ថភាពពិតប្រាកដហើយពឹងផ្អែកតែលើរូបសម្រស់ប៉ុណ្ណោះស៊ីព្យាយាមចូលទៅរកគេដោយរាក់ទាក់ហើយនិយាយថានាងនឹងជួយគេរឿងសម្ដែងក្នុងស្ពតពាណិជ្ជកម្មនេះប៉ុន្តែគេបានតបទៅវិញយ៉ាងខឹងសម្បាថាគេមិនចង់ធ្វើការជាមួយមនុស្សដែលគ្មានសមត្ថភាពហើយប្រើតែរូបសម្រស់របស់ខ្លួនបែបនេះទេស៊ីមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងឈឺចាប់បំផុតរហូតដល់នាងចាប់ផ្ដើមយំក្នុងពេលជាមួយគ្នានោះស៊ីយ៉ូនកំពុងលេងជាមួយសុងរបស់នាងស្រាប់តែវារត់បាត់ទៅនាងដើររកវានៅគ្រប់ទីកន្លែងតាមដងផ្លូវរហូតដល់យប់ពេលយប់ទីបំផុតនាងក៏ឃើញសុនខ្នោះនៅក្បែរស្ត្រីចំណាស់ម្នាក់ដែលដួលសន្លប់នៅលើដីដោយមិនស្ទាក់ស្ទើរស៊ីយ៉ូនក៏ជួយគាត់ឲ្យពង្រឹងកម្លាំងបីគាត់ត្រឡប់ទៅផ្ទះស្រាប់តែដឹងថាស្ត្រីចំណាស់ម្នាក់នោះពិតជាមេធ្មប់មែនគាត់ប្រាប់ស៊ីយ៉ូនថាដោយសារតែនាងបានជួយគាត់នឹងប្រទានពរឲ្យនាងមួយប្រការដំបូងឡើយស៊ីយ៉ូនមិនជឿគាត់ទេប៉ុន្តែនាងសម្រេចចិត្តសាកល្បងមើលនាងបានបួងសួងសុំឲ្យខ្លួនឯងខ្លាចជាមនុស្សស្រីដែលមានរូបរាងស្អាតដូចអូនស្រីរបស់នាងឈ្មោះសៀមេធ្មប់បានឲ្យខ្សែកមួយខ្សែដល់នាងហើយប្រាប់ឲ្យនាងពាក់វាដើម្បីឲ្យបំណងប្រាថ្នានោះខ្លាចជាការពិតស៊ីយ៉ូនពាក់ខ្សែកនោះហើយដើរចេញទៅស្រាប់តែនាងមានអារម្មណ៍ឈឺពោះយ៉ាងខ្លាំងហើយក៏ដួលសន្លប់ទៅនៅពេលជាមួយគ្នានោះដែរស៊ីក៏ស្រាប់តែដួលសន្លប់នៅក្នុងថ្នាក់រៀនរបស់នាងដែរពេលដែលបងប្អូនទាំងពីរនាក់ភ្ញាក់ឡើងនៅក្នុងមន្ទីរពេទ្យពួកគេស្ថិតនៅក្នុងបន្ទប់តែមួយម្ដាយហើយឈ្មោះពួកគេម្នាក់ប៉ុន្តែពួកគេមានភាពងឿងឆ្ងល់យ៉ាងខ្លាំងពេលដែលពួកគេសម្លឹងមើលមុខគ្នាពួកគេក៏ស្រែកឡើងដោយភាពតក់ស្លុតរាងកាយរបស់ពួកគេបានឆ្លាស់គ្នាពួកគេមិនអាចជឿលើអ្វីដែលបានកើតឡើងនោះទេដំបូងឡើយពួកគេគិតថាវាគ្រាន់តែជាការលេងសើចប៉ុណ្ណោះពួកគេព្យាយាមគ្រប់មធ្យោបាយដើម្បីត្រឡប់ទៅរាងកាយដើមវិញប៉ុន្តែគ្មានអ្វីទទួលបានជោគជ័យឡើយពេលនោះសៀក៏កត់សម្គាល់ឃើញខ្សែចម្លែកមួយហើយស៊ីយ៉ូនក៏នឹកឃើញពាក្យសម្ដីរបស់មេធ្មប់បងប្អូនទាំងពីរនាក់បានទៅរកអាសយដ្ឋានរបស់មេធ្មប់នោះប៉ុន្តែពួកគេឃើញស្លាកសញ្ញាថាគាត់កំពុងឈប់សម្រាកអស់រយៈពេល1ខែដោយគ្មានជម្រើសពួកគេសម្រេចចិត្តថានឹងរស់នៅក្នុងជីវិតរបស់គ្នាទៅវិញទៅមក1ខែដោយមិនប្រាប់នរណាម្នាក់ពីការពិតនិងមិនបំផ្លាញជីវិតរបស់គ្នាទៅវិញទៅមកសៀដែលពេលនេះស្ថិតក្នុងរាងកាយរបស់ស៊ីយ៉ូនបានណែនាំនាងពីរបៀបធ្វើខ្លួនឲ្យមានទំនុកចិត្តហើយថែមទាំងសម្ដែងរកពីអំនួតបន្តិចដើម្បីកុំឲ្យអ្នកដទៃមើលងាយថាជាមនុស្សទន់ជ្រាយនាងក៏បង្ហាញវីដេអូរ៉មរបស់នាងដល់ស៊ីយ៉ូនដើម្បីឲ្យស៊ីយ៉ូនរៀនពីរបៀបធ្វើកាយវិការនិងសម្ដែងឲ្យដូចជានាងក្រោយមកនៅពេលដែលសៀសុំឲ្យស៊ីយ៉ូនសាកល្បងរំនាងភ្ញាក់ផ្អើលពេលឃើញស៊ីយ៉ូនរំបានល្អណាស់នាងទើបដឹងថាស៊ីយ៉ូនលួចហាត់រំនិងហាត់ច្រៀងនៅក្នុងបន្ទប់ដោយមិនប្រាប់នរណាម្នាក់សោះបន្ទាប់មកសៀសួរថាគួរធ្វើយ៉ាងណាចំពោះមិត្តភក្តិរបស់ស៊ីយ៉ូនប៉ុន្តែស៊ីយ៉ូនតបវិញតិចថានាងគ្មានមិត្តភក្តិទេសៀថែមទាំងចំអកឲ្យនាងថាជាមនុស្សឯកោទៀតផងពេលត្រឡប់ដល់ផ្ទះឪពុកម្ដាយមានការភ្ញាក់ផ្អើលព្រោះនេះជាលើកទី1ហើយដែលឃើញបងប្អូនទាំងពីរនិយាយគ្នាល្អដូចមិត្តភក្តិអ្នកទាំងពីរក៏ចូលទៅក្នុងបន្ទប់ស្លៀកពាក់ហើយជួយគ្នាជ្រើសរើសខោអាវពួកគេថែមទាំងដូរទូរស័ព្ទដៃឲ្យគ្នាដើម្បី
ងាយស្រួលគ្រប់គ្រងជីវិតរបស់គ្នាទៅវិញទៅមកស្រាប់តែទូរស័ព្ទរបស់សៀរ៉តឡើងដោយសារស៊ីយ៉ូននៅក្នុងខ្លួនសៀនាងក៏លើកទូរស័ព្ទនោះវាគឺជាអ្នកគ្រប់គ្រងរបស់សៀដែលហៅឲ្យនាងប្រញាប់ទៅថតពាណិជ្ជកម្មសៀប្រាប់ស៊ីយ៉ូនថាត្រូវតែទៅឲ្យបានបើមិនអញ្ចឹងទេនឹងបាត់បង់ការងារស៊ីយ៉ូនក៏ទៅកន្លែងថតទាំងដែលនៅក្នុងខ្លួនបងស្រីនៅទីនោះនាងចាប់ផ្ដើមផាត់មុខរួចឆ្លុះកញ្ចក់ជាលើកទី1ហើយដែលនាងមានអារម្មណ៍សប្បាយចិត្តពេលឃើញខ្លួនឯងស្រស់ស្អាតអ្នកនៅជុំវិញខ្លួនសុទ្ធតែរាក់ទាក់នាងមិនមែនចំអកឲ្យនាងរឿងថតដូចមុនឡើយចំណែកស៊ីវិញក៏ចាប់ផ្ដើមរស់នៅក្នុងជីវិតរបស់ស៊ីយ៉ូនហើយទៅសាលារៀនជំនួសនាងនៅទីនោះនាងបានជួបជុំនឹងមិត្តភ័ក្តិរបស់គេដែលចាប់ផ្ដើមចំអកពីរូបរាងរបស់នាងដូចដែលគេធ្លាប់ធ្វើដាក់ស៊ីយ៉ូនស៊ីខឹងខ្លាំងណាស់ហើយចង់តបវិញប៉ុន្តែនាងត្រូវខំទប់អារម្មណ៍ដើម្បីកុំឲ្យខូចឈ្មោះស៊ីយ៉ូនក្នុងពេលជាមួយគ្នាស៊ីយ៉ូនក៏បានជួបបទពិសោធន៍ក្នុងពិភពរបស់សៀនាងពិតជាភ្ញាក់ផ្អើលដែលឃើញបងស្រីនាងល្បីល្បាញនិងមានអ្នកកោតសរសើរច្រើនពេលចូលដល់បន្ទប់ហាត់សមនាងឃើញខោអាវសម្រាប់ថតពាណិជ្ជកម្មនោះហើយក៏ភ្ញាក់ផ្អើលព្រោះទំហំវាតូចពេកនាងលេងសើចនឹងខ្លួនឯងថាកាលពីមុននាងធ្លាប់ស្លៀកខោអាវធំដូចបោអង្គអញ្ចឹងបន្ទាប់មកនាងក៏លួចជឿមិត្តភក្តិសៀនិយាយដើមនាងពួកគេច្រណែនហើយនិយាយថាសៀពូកែអួតស្រស់ស្អាតតែគ្មានសមត្ថភាពស៊ីយ៉ូនជ្រើសរើសមិនតតអ្វីឡើយពេលការថតស្ពតពាណិជ្ជកម្មចាប់ផ្ដើមនាងចាប់ផ្ដើមច្របូកច្របល់នឹងក្បាច់រំព្រោះនាងនៅអៀនខ្មាស់ហើយមិនមានទំនុកចិត្តដូចសៀបន្ទាប់ពីការថតចប់នាងមានអារម្មណ៍មិនល្អព្រោះនាងគិតថានាងបានធ្វើឲ្យខូចការងារសមាជិកក្រុមរិះគន់ការសម្ដែងរបស់នាងនិងបន្ទោសថាធ្វើឲ្យប៉ះពាល់ដល់ក្រុមទាំងមូលស៊ីយ៉ូនក៏សុំទោសពួកគេដោយស្មោះត្រង់មិត្តភក្តិរបស់សៀមានការភ្ញាក់ផ្អើលព្រោះធម្មតាសៀមិនដែលសុំទោសអ្នកណាឡើយពួកគេគិតថានាងកំពុងតែសម្ដែងក៏ដើរចេញទៅស៊ីយ៉ូនក៏ទៅបន្ទប់ទឹករួចក៏ចាប់ផ្ដើមយំកាន់ខ្សែក្នុងដៃនាងបួងសួងសុំឲ្យបានត្រឡប់ទៅក្នុងរាងកាយនិងជីវិតពិតរបស់នាងវិញចំណែកឯសៀដែលកំពុងរស់នៅក្នុងរាងកាយរបស់ស៊ីយ៉ូនក៏ឆ្លៀតឱកាសនេះដោយញ៉ាំរាល់អាហារដែលនាងធ្លាប់តែដុំពីមុនមកដើម្បីរក្សារាងឲ្យស្អាតនាងខកទៅស៊ីយ៉ូនដើម្បីសួរពីការហាត់សមស៊ីយ៉ូនប្រាប់ថាគេមានអារម្មណ៍ភ័យនិងខ្លាចសៀលើកទឹកចិត្តឲ្យនាងជឿជាក់លើខ្លួនឯងនាងរំលឹកស៊ីយ៉ូនថាក្នុងរាងកាយនោះនាងពិតជាស្រស់ស្អាតនិងមានរាងស្លេមហើយនាងគួរតែស្រមៃថាខ្លួនឯងកំពុងច្រៀងនិងរាំយ៉ាងសប្បាយរីករាយក្នុងបន្ទប់ដោយគ្មានសម្ពាធដោយទទួលបានការលើកទឹកចិត្តពីបងស្រីស៊ីយ៉ូនក៏ប្រមូលភាពជឿជាក់ហើយប្រាប់ខ្លួនឯងថានេះគឺជាឱកាសរបស់នាងដើម្បីទទួលបានជោគជ័យនិងផ្លាស់ប្ដូរជីវិតរបស់នាងតពេលត្រូវឡើងសម្ដែងស៊ីយ៉ូនក៏ឡើងលើឆាកនាងរាំដោយទំនុកចិត្តនិងច្រៀងដោយទឹកដុំសម្លេងដ៏ខ្លាំងក្លានិងពីរោះទស្សនិកជននិងក្រុមការងារនាំគ្នាភ្ញាក់ផ្អើលព្រោះសម្លេងរបស់នាងស្ដាប់ទៅពីរោះជាងមុនឆ្ងាយណាស់សូមមើលមកនាងដោយក្តីកោតសរសើរនិងហាក់ដូចជាចាប់អារម្មណ៍យ៉ាងខ្លាំងពេលការសម្ដែងបញ្ចប់ទស្សនិកជននាំគ្នាផ្ដាច់យ៉ាងខ្លាំងពេលស៊ីយ៉ូនចុះពីលើឆាកនាងស្ទើរតែដួលទៅហើយប៉ុន្តែសុងបានស្ទុះមកចាប់នាងទាន់ពេលមិនឲ្យនាងដួលឡើយនាងក៏អរគុណគាត់បន្ទាប់មកសុងក៏ឡើងឆាកទៅច្រៀងចម្រៀងយ៉ាងពីរោះស៊ីយ៉ូនសម្លឹងមើលគាត់មិនដាក់ភ្នែកទាំងកោតសរសើរនិងនឹកដល់ថ្ងៃដែលនាងធ្លាប់ប្រាថ្នាចង់ជួបគាត់ក្រោយមកអ្នកគ្រប់គ្រងរបស់សៀបានសរសើរពីការសម្ដែងរបស់នាងសូម្បីតែមិត្តភក្តិរបស់សៀក៏សុំទោសនាងហើយនិយាយថាសម្លេងនាងស្ដាប់ទៅប្លែកនិងពីរោះជាងមុនស៊ីយ៉ូនមានអារម្មណ៍រីករាយពេលលើបែបនេះពេលត្រឡប់ដល់ផ្ទះឪពុកម្ដាយនាងបានស្វាគមន៍យ៉ាងកក់ក្ដៅហើយប្រាប់ថាវាគឺជាការសម្ដែងដែលល្អបំផុតដែលនាងធ្លាប់ធ្វើទោះជាយ៉ាងណាសៀមានចិត្តច្រណែនពេលឃើញអ្នកគ្រប់គ្នាប្រុងប្រៀបសរសើរដល់ស៊ីយ៉ូនដោយក្តីខឹងសម្បានាងក៏រុញស៊ីយ៉ូនធ្លាក់ចូលទៅក្នុងទឹកឪពុកម្ដាយរបស់ពួកគេមានការងឿងឆ្ងល់យ៉ាងខ្លាំងចំពោះទង្វើនេះព្រោះគិតថាវាជាអាកប្បកិរិយារបស់ស៊ីយ៉ូនដោយមិនដឹងថាការពិតវាគឺជាស៊ីនោះទេបន្ទាប់មកសៀក៏ចូលទៅក្នុងបន្ទប់ហើយស៊ីយ៉ូនចូលតាមពេលចូលទៅដល់សៀក៏គប់ក្មេងលេងទៅលើនាងហើយសួរដោយកំហឹងថាហេតុអ្វីបានជានាងច្រៀងនៅលើឆាកព្រោះអ្នកគ្រប់គ្នាដឹងច្បាស់ថាធម្មតាសៀមិនមានសម្លេងល្អបែបនេះទេឥឡូវនេះការរំពឹងទុករបស់មនុស្សគ្រប់គ្នាបានផ្លាស់ប្ដូរហើយពេលពួកគេបដូររាងកាយមកវិញសៀនឹងមិនដឹងថាត្រូវដោះស្រាយបែបណានោះទេស៊ីយ៉ូនក៏សុំទោសហើយសន្យាថានឹងមិនច្រៀងទៀតទេរហូតដល់ពួកគេត្រឡប់ទៅរាងកាយដើមវិញស្រាប់តែពេលនោះសៀទទួលបានសារមួយពីសុងពេលអានសារនោះសៀមានការភ្ញាក់ផ្អើលនាងសួរទៅស៊ីយ៉ូនថាតើបាននិយាយជាមួយគាត់មែនទេប៉ុន្តែស៊ីយ៉ូនកិច្ចវិសមិនព្រមប្រាប់នាងមិនព្រមនិយាយពីអ្វីដែលបានកើតឡើងរវាងពួកគេទេសារនោះបានសុំឲ្យសៀច្រៀងរួមគ្នាជាមួយសុងសៀក៏ឆ្លើយតបយ៉ាងលឿនថានាងយល់ព្រមហើយប្រាប់ស៊ីយ៉ូនឲ្យច្រៀងជំនួសនាងដើម្បីឲ្យសុងចូលចិត្តនាងនៅថ្ងៃបន្ទាប់មកសៀទៅសាលារៀនហើយបើកទូដាក់របស់ស៊ីយ៉ូននៅខាងក្នុងនាងបានឃើញកំណត់ហេតុប្រចាំថ្ងៃរបស់ស៊ីយ៉ូនហើយក៏សម្រេចចិត្តអានវាក្នុងកំណត់ហេតុនោះស៊ីយ៉ូនសរសេរអំពីការដែលនាងចូលចិត្តជូនប៉ុន្តែគេបែរជាបដិសេធនាងដោយសារតែទម្ងន់របស់នាងហើយថែមទាំងបន្តធ្វើបាបនាងជាមួយមិត្តភក្តិទៀតនាងថែមទាំងសរសេរថាពេលខ្លះនាងចង់បាត់ខ្លួនឬស្លាប់ដើម្បីរួចផុតពីការជឿចាប់ដែលនាងធ្វើឲ្យសៀរងជួលចិត្តយ៉ាងខ្លាំងជាលើកដំបូងដែលនាងដឹងថាស៊ីយ៉ូនត្រូវរងទុក្ខវេទនាខ្លាំងប៉ុណ្ណាសម្រាប់រឿងដែលមិនមែនជាកំហុសរបស់នាងឡើយទន្ទឹមនឹងនេះស៊ីយ៉ូនហាត់រំចប់ហើយក៏ទទួលបានសារពីសុងដែលសុំឲ្យនាងទៅជួបគាត់នៅឯដំបូលអគារនាងរីករាយនឹងទៅជួបគាត់សុំទោសចំពោះរបៀបដែលគាត់បានប្រព្រឹត្តទៅលើនាងកាលពីមុនស៊ីយ៉ូនមិនយល់ច្បាស់ពីស្ថានភាពនេះទេព្រោះស៊ីគឺជាអ្នកដែលបានឆ្លងកាត់ពេលវេលាមួយនោះទោះជាយ៉ាងណាក៏ដោយនាងបានអត់ទោសឲ្យគាត់ដោយចិត្តល្អសុំសប្បាយចិត្តហើយស្នើឲ្យពួកគេធ្វើការជាមួយគ្នាព្រោះសម្លេងរបស់នាងពីរោះខ្លាំងណាស់ខណៈពេលដែលពួកគេនិយាយគ្នាពួកគេរកឃើញថាពួកគេមានចំណាប់អារម្មណ៍ស្រដៀងគ្នាជាច្រើនហើយសុំកាន់តែមានភាពចាប់អារម្មណ៍លើនាងគាត់និយាយថាចង់ស្និទ្ធស្នាលជាមួយនាងបន្ថែមទៀតហើយក៏អបនាងស៊ីយ៉ូនមានអារម្មណ៍រីករាយប៉ុន្តែក៏ព្រួយបារម្ភផងដែរព្រោះនាងដឹងថាគាត់កំពុងតែនិយាយជាមួយអត្តសញ្ញាណរបស់បងស្រីនាងមិនមែនជាខ្លួនពិតរបស់នាងទេនាងប្រញាប់និយាយថាត្រូវតែទៅហើយព្រោះអ្នកគ្រប់គ្រងកំពុងរងចាំនៅពេលនោះមិត្តរបស់សៀកំពុងនិយាយជាមួយអ្នកគ្រប់គ្រងហើយបង្ហាញភាពច្រណែនយ៉ាងច្បាស់ព្រោះគាត់សម្រេចចិត្តថាសៀនឹងក្លាយជាអ្នកច្រៀងក្នុងការសម្ដែងនាពេលខាងមុខអ្នកគ្រប់គ្រងពន្យល់ថាសម្លេងរបស់សៀមានការរីកចម្រើនហើយនាងសំនឹងទទួលបានឱកាសនេះភ្លាមនោះស៊ីយ៉ូនក៏ដើរចូលមកក្នុងបន្ទប់ហើយឃើញពួកគេកំពុងញ៉ាំអាហារនាងអង្គុយចុះជាមួយពួកគេដែលធ្វើឲ្យអ្នកគ្រប់គ្នាភ្ញាក់ផ្អើលព្រោះធម្មតាសៀតែងតែធ្វើរកពីអួតអាងហើយនាងអង្គុយញ៉ាំម្នាក់ឯងអ្នកគ្រប់គ្រងយកសាឡាដមួយចានមកឲ្យដែលធ្វើឲ្យស៊ីយ៉ូនភ្ញាក់ផ្អើលព្រោះនាងធ្លាប់តែញ៉ាំច្រើនជាងនេះ
ក្នុងពេលជាមួយគ្នាសៀអានកំណត់ហេតុរបស់ស៊ីយ៉ូនចប់ហើយសម្រេចចិត្តថានាងនឹងសងសឹកអ្នកទាំងអស់គ្នានៅសាលាដែលធ្លាប់ធ្វើបាបប្អូនស្រីរបស់នាងពេលដើរចូលក្នុងសាលានាងឃើញសិស្សដែលធ្លាប់ចំអកឲ្យស៊ីយ៉ូនរួមទាំងស្រីម្នាក់កំពុងឆ្លោះកញ្ចក់សៀសើចំអកដាក់នាងដែលធ្វើឲ្យក្មេងស្រីនោះខឹងនាងសួរស៊ីថាហេតុអ្វីបានជានាងសើចប៉ុន្តែស៊ីមិនខ្វល់ឡើយដោយខឹងក្មេងស្រីនោះរុញស៊ីឲ្យដួលទៅនឹងដីហើយក្រុមអ្នកធ្វើបាបក៏នាំគ្នាសើចប៉ុន្តែលើកនេះស៊ីសម្រេចចិត្តមិននៅស្ងៀមទេនាងរុញពួកក្មេងស្រីនោះចេញហើយតាំងជាមួយអ្នកធ្វើបាបដោយនិយាយបែបចំអកថានាងស្គមដូចឈើចាក់ធ្មេញអញ្ចឹងពេលក្មេងស្រីនោះព្យាយាមតែកំភ្លៀងស៊ីចាប់ដៃនាងជាប់និងប្រមានកុំឲ្យធ្វើបែបនេះទៀតជន់កំពុងមើលហេតុការណ៍នោះហើយចូលមកខត់ការឆ្លុះប្រកែកប៉ុន្តែស៊ីក៏ចំអកឲ្យគេដែរដោយនិយាយថានាងមិនដែរចាប់អារម្មណ៍មនុស្សដូចជាគេដែលជាកូនកំហុយតាមឪពុកម្ដាយទេបន្ទាប់មកនាងដើរចេញទៅយ៉ាងមានទំនុកចិត្តធ្វើឲ្យគ្រប់គ្នាតក់ស្លុតនឹងការផ្លាស់ប្ដូរអត្តចរិតរបស់ស៊ីយ៉ូនដែលឥឡូវមើលទៅក្លាហាននិងមិនខ្លាចអ្វីទាំងអស់ចំណែកសុងមើលរូបថតរបស់ស៊ីក្នុងទូរស័ព្ទហើយដឹងថាខ្លួននឹកនាងគេផ្ញើសារសុំណាត់ជួបនាងនៅពេលស៊ីយ៉ូនឃើញសារនោះនាងក៏ទៅជួបគេដោយរីករាយនៅលើដំបូលអគារលើកនេះសុងសារភាពពីអារម្មណ៍របស់គេពន្យល់ថាពីមុនគេខ្លាចមិនហ៊ានចូលចិត្តព្រោះខ្លាចគេគិតថាគេស្រឡាញ់តែរូបសម្បត្តិប៉ុន្តែលើគេស្រឡាញ់ពិតប្រាកដចំពោះអត្តចរិតនិងសម្លេងដ៏ពីរោះរបស់នាងស៊ីយ៉ូនសប្បាយចិត្តដែលបានរៀបបែបនេះប៉ុន្តែក៏ស្ទាក់ស្ទើរព្រោះនាងកំពុងស្ថិតក្នុងរាងកាយបងស្រីនាងទូយ៉ាងណាក៏ដោយនាងមិនអាចលាក់អារម្មណ៍បានហើយសារភាពថាគេក៏ចូលចិត្តគាត់តែពួកគេសម្រេចចិត្តណាត់ជួបគ្នាម្ដងទៀតសម្រាប់អាហារពេលល្ងាចរ៉ូមែនទិកក្រោយពេលធ្វើការប៉ុន្តែមិត្តរបស់ស៊ីលួចតាមមើលពួកគេនឹងថតសកម្មភាពទាំងអស់ដោយមិនឲ្យពួកគេដឹងក្នុងពេលជាមួយគ្នាស៊ីកំពុងនៅផ្ទះក្នុងរាងកាយរបស់ស៊ីយ៉ូនមានតែភាពធុញថប់គ្មានអ្វីធ្វើក្រៅពីញ៉ាំនាងក៏សម្រេចចិត្តដើរលេងហើយទៅរកផ្ទះមេធ្មប់ប៉ុន្តែមេធ្មប់កំពុងឈប់សម្រាកក្រោយបញ្ចប់ការងារស៊ីយ៉ូនបានជួបសុងនៅឯស្ទូឌីយ៉ូពួកគេពិភាក្សាគ្នាអំពីបទចម្រៀងដែលត្រូវច្រៀងជាមួយគ្នាស៊ីយ៉ូនសប្បាយចិត្តខ្លាំងណាស់ដែលតារាល្បីដូចជាសុងចាប់អារម្មណ៍លើនាងប្រាថ្នាចង់ឲ្យខ្លួនឯងស្រស់ស្អាតបែបនេះរហូតទៅបន្ទាប់មកពួកគេដើរត្រឡប់មកផ្ទះជាមួយគ្នាដោយក្តាប់ដៃគ្នាយ៉ាងជិតស្និទ្ធនៅពេលត្រឡប់ដល់ផ្ទះស៊ីយ៉ូនឃើញស៊ីកំពុងរងចាំនាងនៅឯសួនច្បារដោយត្អូនត្អែថាគ្មានអ្វីធ្វើក្រៅពីញ៉ាំនិងដេកពួកគេសួរគ្នាទៅវិញទៅមកថាតើមានរឿងអ្វីកើតឡើងខ្លះនៅថ្ងៃនេះប៉ុន្តែអ្នកទាំងពីរនៅតែលាក់ការពិតស៊ីយ៉ូនមិនបានប្រាប់ស៊ីថានាងកំពុងតាក់ទងជាមួយសុងហើយស៊ីក៏មិនបានប្រាប់ស៊ីយ៉ូនថានាងបានទៅតាំងជាមួយពួកអ្នកដែលធ្លាប់ធ្វើបាបនៅសាលាដែរបន្តិចម្ដងបងប្អូនទាំងពីរចាប់ផ្ដើមលាក់អាចកំបាំងរៀងខ្លួនស៊ីរំលឹកស៊ីយ៉ូនថានៅសល់តែ15ថ្ងៃទៀតប៉ុណ្ណោះនឹងគ្រប់1ខែហើយពួកគេនឹងត្រូវត្រឡប់ទៅរស់នៅក្នុងរាងកាយនិងជីវិតពិតរបស់ពួកគេវិញស៊ីយ៉ូនមានអារម្មណ៍ក្រៀមក្រំព្រោះនាងចង់រស់នៅក្នុងសុបិនដ៏ស្រស់ស្អាតនេះយូរជាងនេះដែលត្រូវបានសុងស្រឡាញ់ក្នុងរូបកាយដ៏ស្រស់ស្អាតបែបនេះថ្ងៃបន្ទាប់ស៊ីយ៉ូនលួចទៅជួបសុងនៅលើដំបូលអគារម្ដងទៀតដើម្បីកុំឲ្យនរណាម្នាក់ដឹងពីទំនាក់ទំនងរបស់ពួកគេចំណែកឯស៊ីវិញនាងទៅសាលារៀនហើយបន្តអានកំណត់ហេតុរបស់ស៊ីយ៉ូននាងបានដឹងថាស៊ីយ៉ូនធ្លាប់ដាក់ពាក្យប្រឡងកម្មវិធីច្រៀងនឹងរំមួយប៉ុន្តែក្នុងពេលប្រឡងគណៈកម្មការបែរជាមើលងាយលើរូបរាងរបស់នាងទៅវិញដោយក្តីឈឺចាប់ស៊ីយ៉ូនបានយំហើយដកខ្លួនចេញពីកម្មវិធីនោះការអានរឿងនេះធ្វើឲ្យស៊ីមានអារម្មណ៍ផ្ទុកខ្លួនយ៉ាងខ្លាំងនាងចាប់ផ្ដើមដឹងថាមនុស្សម្នាគ្រាន់តែវាតម្លៃលើសមត្ថភាពអូនស្រីនាងតាមរយៈរូបរាងខាងក្រៅដោយមិនបានផ្ដល់ឱកាសស្មើភាពដល់នាងសោះនៅពេលក្រោយមកស៊ីបានឃើញក្រុមសិស្សដែលធ្លាប់តែចំអកឲ្យស៊ីយ៉ូនកំពុងតែហាត់រាំនាងសើចចំអកឲ្យពួកគេព្រោះតែឃើញពួកគេរាំមិនសូវបានល្អសោះនាងក្មេងស្រីម្នាក់ក្នុងចំណោមនោះក៏ខឹងហើយស្រែកប្រាប់ឲ្យនាងបង្ហាញឲ្យមើលថាគេត្រូវរាំបែបណាទើបត្រឹមត្រូវស៊ីក៏ព្រមធ្វើតាមហើយនាងរាំបានល្អជាងពួកគេទាំងអស់គ្នាឆ្ងាយណាស់គ្រប់គ្នាសុទ្ធតែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះក្បាច់រាំដ៏ទន់ភ្លន់និងស្ទាត់ជំនាញរបស់នាងពួកគេមិនអាចជឿថានេះគឺជាស៊ីយ៉ូនដែលធ្លាប់តែអ៊ីនព្រៀនដែលពួកគេធ្លាប់ស្គាល់នោះទេសូម្បីតែជូនក៏ចាប់អារម្មណ៍ទៅលើបុគ្គលិកលក្ខណៈនិងសមត្ថភាពថ្មីរបស់នាងដែរគេមានអារម្មណ៍ថាចង់ចូលទៅចិត្តនាងដោយសារភាពជឿជាក់នោះនៅល្ងាចនោះស៊ីយ៉ូនត្រឡប់ទៅផ្ទះវិញហើយឃើញម្ហូបដែលនាងចូលចិត្តដាក់នៅលើតុនាងចង់ញ៉ាំវាប៉ុន្តែស៊ីខាត់នាងហើយព្រមានកុំឲ្យនាងធ្វើឲ្យខូចរាងកាយដែលកំពុងប្រើប្រាស់នោះពេលនោះស៊ីយ៉ូនទើបដឹងថាស៊ីបានលួចអានកំណត់ហេតុរបស់នាងមានកំហឹងយ៉ាងខ្លាំងដែលស៊ីរំលោភលើឯកជនភាពរបស់នាងហើយបងប្អូនទាំងពីរក៏ចាប់ផ្ដើមឆ្លោះគ្នាភ្លាមនោះពួកគេក៏នឹកឃើញថាពួកគេកំពុងស្ថិតក្នុងរាងកាយរបស់គ្នាទៅវិញទៅមកដូច្នេះពួកគេក៏លេងសើចដោយវាយខ្លួនឯងដើម្បីបញ្ចេញកំហឹងហាក់ដូចជាកំពុងដាក់ទណ្ឌកម្មទៅលើម្ខាងទៀតស៊ីយ៉ូនក៏សម្រេចចិត្តថានឹងប្រើប្រាស់រយៈពេល15ថ្ងៃដែលនៅសល់នេះឲ្យមានតម្លៃបំផុតដោយធ្វើអ្វីគ្រប់យ៉ាងដែលនាងធ្លាប់តែចង់ធ្វើនិងព្យាយាមចូលទៅជិតសុងឲ្យបានច្រើននៅថ្ងៃបន្ទាប់ពួកគេក៏ធ្វើការជាមួយគ្នាលើការថតពាណិជ្ជកម្មម្ដងទៀតរួចហើយពួកគេក៏អង្គុយក្នុងស្ទូឌីយ៉ូដើម្បីតែងទំនុកច្រៀងសម្រាប់បទចម្រៀងរបស់ពួកគេស៊ីយ៉ូនពិតជាភ្ញាក់ផ្អើលដែលបានដឹងថាសុងពិតជាស្ដាប់កម្មវិធីវិទ្យុរបស់នាងមែនកន្លែងដែលនាងច្រៀងដោយមិនបញ្ចេញអត្តសញ្ញាណគេពេញចិត្តនឹងសម្លេងរបស់ស្រីម្នាក់នោះខ្លាំងណាស់ប៉ុន្តែគេមិនដែលឃើញមុខនាងឡើយព្រោះនាងតែងតែបិទកាមេរ៉ារហូតស៊ីយ៉ូនចង់សារភាពប្រាប់គេថាជានាងប៉ុន្តែនាងខ្លាចពេកក្នុងពេលជាមួយគ្នានោះស៊ីកំពុងប្រើកុំព្យូទ័ររបស់ស៊ីយ៉ូនហើយក៏បានចុច like កម្មវិធីរបស់ស៊ីយ៉ូនដោយចៃដន្យកាមេរ៉ាក៏បើកដោយនាងមិនដឹងខ្លួនហើយអ្នកគាំទ្រទាំងអស់ក៏ឃើញរូបរាងពិតរបស់នាងភ្លាមអ្នកទស្សនាជាច្រើនចាប់ផ្ដើមចំអកឲ្យនាងរឿងថតហើយបញ្ចេញនឹកអាក្រក់ដាក់នាងស៊ីព្យាយាមបិទកាមេរ៉ាប៉ុន្តែបិទមិនបានឡើយពេលស៊ីយ៉ូនត្រឡប់មកវិញហើយដឹងរឿងនេះនាងពិតជាខូចចិត្តខ្លាំងណាស់នាងរត់ចូលបន្ទប់ហើយយំដោយគិតថាសុងប្រកាសជាបានឃើញរូបរាងពិតរបស់នាងហើយគេប្រកាសជាស្អប់នាងមិនខាននាងក្តាប់ខ្សែកវេទមន្តក្នុងដៃហើយបួងសួងឲ្យអ្នកទាំងអស់គ្នាលុបចោលអ្វីដែលពួកគេបានឃើញដោយភាពអស់សង្ឃឹមនិងឈឺចាប់នាងក៏ដេកលក់ទៅព្រឹកឡើងនាងភ្ញាក់មកវិញហើយឃើញថាការឡាយនោះត្រូវបានលុបចោលបាត់ទៅហើយគ្រប់គ្នាក៏ហាក់ដូចជាភ្លេចរឿងនោះអស់នាងទើបដឹងថាខ្សែកនោះមានសមត្ថភាពអាចធ្វើឲ្យបំណងប្រាថ្នារបស់នាងខ្លាចជាការពិតដើម្បីសាកល្បងនាងបួងសួងឲ្យខោអាវមិត្តភក្តិរបស់នាងរហែកហើយវាក៏កើតឡើងមែនបន្ទាប់មកនាងបួងសួងសុំម្ហូបដែលនាងចង់ញ៉ាំហើយភ្លាមនោះអ្នកគ្រប់គ្រងរបស់នាងក៏មកដល់ទាំងកាន់ម្ហូបនោះមកជាមួយស៊ីយ៉ូនរំភើបចិត្តយ៉ាងខ្លាំងដែលដឹងថាអ្វីដែលនាងចង់បានគឺសម្រេចទាំងអស់ក្រោយមកក្នុងពេលកំពុងសម្ដែងសុងភ្លេចទំនុកច្រៀងស៊ីយ៉ូនក៏ប្រញាប់កាន់ខ្សែកហើយបួងសួងឲ្យគាត់ច្រៀងបានល្អការបួងសួងទទួលបានជោគជ័យសុងច្រៀងបានយ៉ាងល្អឥតខ្ចោះប៉ុន្តែ
ផលវិបាកដ៏គួរឲ្យភ្ញាក់ផ្អើលក៏កើតឡើងរាល់ពេលដែលស៊ីយ៉ូនបួងសួងមនុស្សដែលស្និទ្ធនឹងនាងនឹងត្រូវរងគ្រោះថ្នាក់មិនយូរប៉ុន្មានដំណឹងបានលេចជឿថាសុងបានលួចទំនុកច្រៀងបទចម្រៀងថ្មីរបស់គាត់ហើយអ្នកគ្រប់គ្នាចាប់ផ្ដើមចោទប្រកាន់គាត់ថាជាមនុស្សបោកប្រាស់នៅពេលសុងឃើញដំណឹងនេះគាត់មានអារម្មណ៍តក់ស្លុតជាខ្លាំងហើយបានឃុំខ្លួនឯងនៅក្នុងបន្ទប់ថតសម្លេងស៊ីយ៉ូនព្យាយាមផ្ញើសារទៅគាត់ម្ដងហើយម្ដងទៀតប៉ុន្តែគាត់មិនឆ្លើយតបសោះសុងមិនឆ្លើយតបសាររបស់ស៊ីយ៉ូនទេនាងក៏សម្រេចចិត្តទៅរកគាត់នៅឯផ្ទះនាងអបគាត់ថ្នមដើម្បីលួងលោមសុងនិយាយថាគាត់កំពុងគិតរឿងឈប់ពីអាជីពនេះប៉ុន្តែស៊ីយ៉ូនលើកទឹកចិត្តគាត់ដោយប្រាប់គាត់ថាគាត់ពិតជាមានសមត្ថភាពហើយមិនគួរស្ដាប់សម្ដីអាក្រក់របស់អ្នកដទៃឡើយនាងចាប់ផ្ដើមច្រៀងជាមួយគាត់ហើយជួយគាត់ហ្វឹកហាត់បទចម្រៀងដែលពួកគេត្រូវច្រៀងឆ្លើយឆ្លងគ្នានៅពេលពួកគេច្រៀងចប់សុងអរគុណនាងហើយដឹងខ្លួនថាគាត់មានអារម្មណ៍រីករាយដែលនាងនៅក្នុងជីវិតរបស់គាត់នៅឯសាលារៀនសៀដែលនៅតែក្នុងរូបកាយស៊ីយ៉ូនត្រូវបានមិត្តរួមថ្នាក់ដែលធ្លាប់បៀតបៀនស៊ីយ៉ូនចូលមកចិត្តពួកគេសុំឲ្យនាងបង្រៀនពួកគេរួមនឹងសន្យាថាពួកគេនឹងមិនបៀតបៀននាងទៀតទេសៀមានអារម្មណ៍រីករាយហើយក៏យល់ព្រមដោយបង្ហាត់បង្រៀននិងផ្ដល់គន្លឹះឲ្យពួកគេឆាប់រៀនបានចេះពេលវេលាកន្លងផុតទៅហើយមួយខែក៏បញ្ចប់សៀមានអារម្មណ៍រំភើបដែលនាងនឹងបានត្រឡប់ទៅក្នុងរូបកាយដើមរបស់នាងវិញនាងនឹងស៊ីយ៉ូនទៅផ្ទះមេធ្មប់ជាមួយគ្នាប៉ុន្តែអ្នកមេធ្មប់នៅតែមិនទាន់ត្រឡប់មកវិញកាន់ខ្សែនៅក្នុងដៃស៊ីយ៉ូនបួងសួងដោយស្ងាត់ថានាងមិនចង់ត្រឡប់ទៅរូបកាយចាស់វិញនៅឡើយទេយ៉ាងហោចណាស់រហូតដល់នាងច្រៀងបទឆ្លើយឆ្លងជាមួយសុងចប់ព្រោះនេះជាអ្វីដែលនាងតែងតែស្រមៃចង់បានថ្ងៃបន្ទាប់នៅសាលាជនព្យាយាមចូលមកជិតសៀប៉ុន្តែនាងរុញគាត់ចេញហើយប្រាប់គាត់ឲ្យនៅឆ្ងាយព្រោះនាងមិនចង់និយាយជាមួយគាត់បន្ទាប់ពីសាលានាងដើរត្រឡប់ទៅផ្ទះហើយបានធំក្លិនម្ហូបពីភោជនីយដ្ឋានមួយនាងចូលទៅញ៉ាំអ្វីគ្រប់យ៉ាងដែលនាងចង់ប៉ុន្តែបន្ទាប់មកនាងមានអារម្មណ៍មានកំហុសដោយដឹងថាខ្លួនធ្លាប់មើលងាយប្អូនស្រីខ្លួនឯងរឿងញ៉ាំប៉ុន្តែពេលនាងរស់នៅក្នុងតំណែងស៊ីយ៉ូនគាត់ក៏ធ្វើដូចគ្នាទន្ទឹមនឹងនេះសុងក៏ចាប់ផ្ដើមងើបផុតពីភាពស្រងូតស្រងាត់គាត់ទៅរកស៊ីយ៉ូនហើយប្រាប់នាងថាគាត់សម្រេចចិត្តធ្វើតាមដំបូន្មានរបស់នាងហើយបន្តអាជីពចម្រៀងទៀតគាត់រៀបចំសន្និសីទសារព័ត៌មានមួយហើយពន្យល់ថាគាត់គ្មានកំហុសហើយអ្វីទាំងអស់គឺគ្រាន់តែជាការយល់ច្រឡំប៉ុណ្ណោះប៉ុន្តែមិនយូរប៉ុន្មានរូបថតមួយសន្លឹកដែលគាត់ថតជាមួយស៊ីយ៉ូនក៏ចែកចាយពីពេញអ្នកសារព័ត៌មានសួរនាំពីទំនាក់ទំនងអ្នកទាំងពីរសុងបដិសេធមិនឆ្លើយហើយដើរចេញទៅនៅពេលស៊ីដឹងរឿងនេះនាងខឹងសម្បាយ៉ាងខ្លាំងហើយស្រែកជេរដាក់ស៊ីយ៉ូនដោយបន្ទោសថាធ្វើឲ្យខូចមុខមាត់នាងដោយសារតែទៅតាក់ទងជាមួយមនុស្សដូចជាសុងប៉ុន្តែស៊ីយ៉ូនការពារសុងដោយនិយាយថាសុងជាមនុស្សចិត្តល្អហើយនាងស្រឡាញ់គាត់សៀសសើចចំអកឲ្យនាងថានាងកំពុងតែបោកបញ្ឆោតខ្លួនឯងបើគាត់ដឹងការពិតគាត់នឹងចាក់ចេញពីនាងជាមិនខានបងប្អូនទាំងពីរឆ្លោះគ្នាយ៉ាងខ្លាំងទើបសុងមកដល់ហើយចេញមុខការពារស៊ីយ៉ូនដោយយល់ច្រឡំថាស៊ីជាអ្នកគ្រប់គ្រងដ៏ច្រណែនគាត់ក៏រុញនាងឲ្យដួលទៅនឹងដីដោយមិនដឹងថាគឺជាបងស្រីនៅក្នុងខ្លួនស៊ីយ៉ូននោះទេឃើញដូច្នេះស៊ីយ៉ូនរន្ធត់ចិត្តជាខ្លាំងនាងជឿជាក់ថាសុងនឹងមិនអាចស្រឡាញ់នាងបានឡើយបើគាត់ដឹងថាជានាងជាក្មេងស្រីធាត់នាងយំដោយដឹងថាខ្លួនបានរស់នៅក្នុងក្តីស្រមៃដ៏អត់ប្រយោជន៍ពេលវិលត្រឡប់ទៅផ្ទះវិញនាងក៏យកខ្សែហើយសម្រេចចិត្តថាត្រូវតែទៅរកមេធ្មប់ដើម្បីត្រឡប់ទៅក្នុងរាងកាយដើមវិញដោយគ្រប់មធ្យោបាយប៉ុន្តែនៅពេលទៅដល់ផ្ទះនាងភ្ញាក់ផ្អើលជាខ្លាំងដែលបានដឹងថាមេធ្មប់បានស្លាប់បាត់ទៅហើយមានតែកូនស្រីរបស់គាត់ប៉ុណ្ណោះដែលនៅទីនោះស៊ីយ៉ូនរៀបរាប់រឿងទាំងអស់ប្រាប់នាងហើយសួរពីរបៀបត្រឡប់ទៅវិញកូនស្រីមេធ្មប់បញ្យល់ថាផ្លូវតែមួយគត់ដើម្បីវិលត្រឡប់ទៅរកខ្លួនប្រាណដើមគឺត្រូវកាន់ខ្សែក៏រួចបួងសួងចេញពីចម្រៅចិត្តដ៏ស្មោះបំផុតហើយពេលនោះខ្សែនឹងរលាយបាត់ទៅស៊ីយ៉ូនក៏ប្រាប់ស៊ីពីអ្វីដែលនាងបានដឹងសៀសបាយចិត្តខ្លាំងណាស់ព្រោះគិតថានាងនឹងត្រឡប់មកជារូបរាងដើមវិញហើយប៉ុន្តែស្រាប់តែពួកគេដឹងថាខ្សែបាត់ទៅហើយពួកគេដើររកគ្រប់កន្លែងជាមួយគ្នារហូតដល់រកឃើញវាពេលកំពុងដើរខាងក្រៅហ្វេនក៏ស្គាល់សៀហើយចំរុំរុញច្រាននាងដើម្បីសុំថតរូបបងប្អូនទាំងពីរអ្នកព្យាយាមរត់គេចហើយដើរជាមួយគ្នាទាំងសំណាក់ពួកគេនឹកឃើញកាលពីក្មេងដែលធ្លាប់រត់លេងជាមួយគ្នាបែបនេះហើយនេះជាលើកដំបូងក្នុងរយៈពេលយូរដែលពួកគេមានអារម្មណ៍ស្និទ្ធស្នាលនិងរីករាយនឹងគ្នាពិតប្រាកដបន្ទាប់មកស៊ីយ៉ូនក៏ទៅជួបសុងជាលើកចុងក្រោយដើម្បីលាគាត់ព្រោះនាងគិតថាខ្លួនចិត្តនឹងបានត្រឡប់ទៅជារូបរាងដើមវិញហើយនាងសុំកុំឲ្យគាត់ខឹងប្រសិនបើនាងស្រាប់តែផ្លាស់ប្ដូរទៅសុងអោបនាងហើយប្រាប់ថានាងមិនអាចធ្វើឲ្យគាត់ខឹងបានទេត្រឡប់មកផ្ទះវិញស៊ីយ៉ូននឹងសៀកាន់ខ្សែហើយបួងសួងសុំឲ្យត្រឡប់ទៅជារូបរាងដើមវិញប៉ុន្តែនៅពេលភ្ញាក់ពីគេងនៅព្រឹកបន្ទាប់គ្មានអ្វីផ្លាស់ប្ដូរឡើយពួកគេដឹងថាបំណងប្រាថ្នាមិនបានសម្រេចព្រោះតែពួកគេមិនបាននិយាយចេញពីចិត្តពិតប្រាកដពួកគេសម្រេចចិត្តទទួលយកវាហើយបន្តរស់នៅក្នុងជីវិតរបស់គ្នាទៅវិញទៅមកសិនថ្ងៃមួយស៊ីយ៉ូនសុំឲ្យស៊ីយកក្រដាសចម្រៀងពីផ្ទះមកឲ្យពេលកំពុងដើរស៊ីមិនបានចាប់អារម្មណ៍ក៏ចិត្តជួបគ្រោះថ្នាក់ស៊ីយ៉ូនក៏រត់ទៅជួយសង្គ្រោះនាងឲ្យរួចផុតពីឡានពួកគេទាំងពីរអ្នកសន្លប់បាត់ស្មារតីហើយដឹងខ្លួនឡើងវិញនៅមន្ទីរពេទ្យលើកនេះពួកគេភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលឃើញថាពួកគេបានត្រឡប់មកជារូបរាងដើមវិញហើយស៊ីយ៉ូនស្រឡាំងកាំងពេលឃើញគ្រូពេទ្យព្រោះគាត់គឺជាមេធ្មប់តែមួយដែលបានឲ្យខ្សែដល់នាងខ្សែមួយនោះគ្រូពេទ្យប្រាប់នាងថាទំនាក់ទំនងរបស់នាងជាមួយបងស្រីកាន់តែល្អប្រសើរឡើងហើយពួកគេចេះស្រឡាញ់គ្នាម្ដងទៀតដូចកាលពីមុនពេលនេះបេសកកម្មរបស់នាងបានបញ្ចប់ហើយរួចគាត់ក៏ចាកចេញទៅបន្ទាប់មកស៊ីក៏ទៅដោះស្រាយរឿងរ៉ាវដែលបានកើតឡើងនាងជួបសុងហើយប្រាប់គាត់ថានាងមិនចង់បន្តទំនាក់ទំនងជាមួយគាត់ទៀតទេព្រោះនាងមិនបានស្រឡាញ់គាត់មិនស្រឡាញ់គាត់ទេទន្ទឹមនឹងនោះស៊ីយ៉ូនកំពុងដើរលេងជាមួយឆ្កែរបស់នាងស្រាប់តែជន់លេចមុខមកហើយសុំទោសចំពោះគ្រប់យ៉ាងដែលគេបានធ្វើគេសារភាពថាគេចូលចិត្តនាងហើយក៏សុំលេខទូរស័ព្ទរបស់នាងស៊ីយ៉ូនមានអារម្មណ៍ភ័យក៏បដិសេធយ៉ាងគួរសមហើយប្រាប់ថាបេះដូងនាងមានម្ចាស់ហើយដែលនាងចង់សម្ដៅលើសុងនាងដើរចេញមកហើយត្រឡប់ទៅជីវិតធម្មតារបស់នាងវិញដោយបន្តការច្រៀងនិងរាំតាមកម្មវិធីអនឡាញរបស់នាងដដែលចំណែកឯសុងវិញគាត់នៅតែត្រូវការដៃគូច្រៀងដូវេតបន្ទាប់ពីស៊ីចាក់ចេញទៅដូច្នេះគាត់ក៏សម្រេចចិត្តរៀបចំការប្រកួតមួយដើម្បីស្វែងរកសំនៀងដែលល្អបំផុតស៊ីយ៉ូនមានភាពក្លាហានហើយក៏សម្រេចចិត្តដាក់ពាក្យប្រកួតដល់វេនរបស់នាងមានអារម្មណ៍ភ័យញ័រប៉ុន្តែនាងប្រមូលភាពក្លាហានហើយច្រៀងយ៉ាងពីរោះដោយនឹកឃើញអនុស្សាវរីយ៍ល្អជាមួយសុងគណៈកម្មការម្នាក់សុទ្ធតែពេញចិត្តហើយសុងក៏រំជួលចិត្តនឹងសម្លេងរបស់នាងផងដែរគេមានអារម្មណ៍ថាស្គាល់នាងហើយក៏ជ្រើសរើសនាងឲ្យមកច្រៀងជាមួយពួកគេទាំងពីរបានបកស្រាយបទចម្រៀងនោះជាមួយគ្នាហើយស៊ីយ៉ូនមានអារម្មណ៍សប្បាយរីករាយព្រោះពេលនេះនាងបាននៅជិតមនុស្សដែលនាងស្រឡាញ់ក្នុងនាមជាខ្លួនឯងពិតប្រាកដក្នុងរូបរាងពិតរបស់នាងនិងនិស្ស័យពិតរបស់នាងជាចុងក្រោយនាងសម្រេចក្តីស្រមៃហើយចាប់ផ្ដើមដំណើរជីវិតក្នុងការច្រៀងរបស់នាងពិតជាដឹងគុណចំពោះអភូតហេតុដែលបានផ្លាស់ប្ដូរជីវិតនាងនិងជួយឲ្យនាងរីកចម្រើនដូច្នេះមិត្តទាំងអស់គ្នារឿងដ៏ស្រស់ស្អាតនេះគឺចប់ត្រឹមនេះហើយបើអ្នកចូលចិត្តវីដេអូសង្ខេបនេះកុំភ្លេចចុច like
ចុច Subscribe និងបើកសញ្ញាកណ្ដឹងផងណាចាំជួបគ្នាវីដេអូក្រោយ